តែសួរអឺមកពេលមកបានទេអត់ទេខ្ញុំចង់សួរសំណួរគាត់ខ្ញុំពីទូចហើយចេះតែលឺមកដល់ឥឡូវក៏ចឹងថាសម្រាប់ខ្លួនឯងមានបាបកម្មទៅ500ជាតិសម្រាប់ខ្លួនឯងទាំងអស់លោកគ្រូ អូហ្នឹងគេថាទេ គេថា បាទអឺបើបាបហ្នឹងវាត្រូវឲ្យផលជួនកាលវាត្រឹម500វាអាចរាប់ពាន់ក៏បានដែរបើសិនជាវាមានកម្លាំងណាតែមិនមែន បច្ច័យដល់ មិនមែនព្រោះការសម្លាប់ខ្លួនឲ្យคล้ายជាសម្លាប់ខ្លួនតទៀតទេទោសនៃការសម្លាប់ខ្លួននេះគឺទោសបាណាតិបាតណាមួយដែលធ្វើឲ្យសត្វដទៃស្លាប់អញ្ចឹងណា ចា ដោយបុគ្គលដែលឈានទៅរកការសម្លាប់ខ្លួនបានបើយើងនិយាយពីស្លាប់គឺជាអកាលមរណៈអកាលមរណៈនេះគឺវាត្រូវកម្មនឹងចូលទៅកាត់ផ្ដាច់ឧបមាថាបាបសម្លាប់សត្វពីមុនមកវាត្រូវឲ្យជីវិតយើងស្លាប់ថ្ងៃហ្នឹងទោះយើងមិនសម្លាប់ខ្លួនក៏អាចឧបទ្ទវហេតុណាមួយឲ្យសម្លាប់ដែរឲ្យស្លាប់ដែរវាត្រូវឲ្យស្លាប់ពេលហ្នឹង បានន័យថាអាយុខ្លី ហ្នឹងហើយតាមពិតបាបឲ្យស្លាប់ហ្នឹងវាពាក់ព័ន្ធនឹងអាការសម្រេចចិត្តបច្ចុប្បន្ននេះផងអញ្ចឹងណា ចា ណាប៉ុន្តែបើសិនជាមនុស្សចង់សម្លាប់ខ្លួនក៏ដោយវាមិនមានទោសនៃបាណាតិបាតមួយពីអតីតជាតិមកទេចង់ស្លាប់ក៏មិនស្លាប់ដែរមានអ្នកខ្លះរហូតសម្លាប់ខ្លួនតែវាមិនងាប់ ត្រូវ មានអញ្ចឹងដែរតា ត្រូវមានមាន ហ្នឹងហើយដូចសម័យពុទ្ធកាលមានប្រធេរៈមួយអង្គលោកលោកនឿយណាយរៀនវាមិនចេះចង់សឹកផងអីផងហើយដូចពិបាកចិត្តលោកលោកមិនដឹងរស់ទៅអីលោកចង់សម្លាប់ខ្លួន ចា ដល់ពេលចង់សម្លាប់ខ្លួន មានភិក្ខុសង្ឃលោកបោសម្រាមសម្អាតវត្តទៅចាប់បានពស់អាសេរពឹសរួចទៅគេយកដាក់ក្នុងក្អមបំរុងយកទៅទៅបោះចោលហើយភិក្ខុហ្នឹងកំពុងតែចង់ស្លាប់ស្រាប់ផងបើសម្លាប់ខ្លួនដូចខ្មាស់គេ ចា ហ្នឹងហើយអញ្ចឹងអូមានអបាយស្លាប់ស្រួលហ៎នឹងយកឲ្យពស់នឹងចឹកឲ្យស្លាប់ហ្មងទៅស្លាប់ដោយពស់ចឹកអាហ្នឹងវាអត់អីទេគិតអញ្ចឹងណា ចា ក៏សុំយកពស់ហ្នឹងទៅបោះចោលដល់យកទៅឆ្ងាយទៅដាក់ដៃចូលក្នុងក្អមហ្នឹង អូផ្លេចខ្លួន ពស់ហ្នឹងអត់អត់ចឹកវាអោនក្បាលទៅដល់វាអត់ចឹកលោកយកដៃចាប់យកមកឲ្យសក់ដៃចូលក្នុងមាត់ពស់ហ្នឹងទៀតពស់ហ្នឹងអត់ខំទៀត អូដល់អញ្ចឹងផង ដល់អញ្ចឹងទៅលោកថាពស់នេះគ្មានពឹសផងពស់ផលិតអញ្ចឹងក៏លែងទៅហើយលោកដើរមកវិញក៏ប្រាប់គេថាចិត្តថាពស់ពឹសពស់នឹងអត់អត់ពឹសផងអញ្ចឹងទៅអឺភិក្ខុទាំងឡាយក៏ថាលោកនឹងនិយាយកុហកអញ្ចឹងណា ចា អញ្ចឹងក៏ទទួលព្រះអង្គទៅបានព្រះអង្គលើកអតីតនិទានថាបានជាពស់នឹងមិនចិត្តវាមានហេតុផលជាមួយគ្នាដោយសារពស់នឹងកាលពីជាតិមុនជាមនុស្សដែរធ្លាប់ជាអ្នកបម្រើរបស់ភិក្ខុនឹងអញ្ចឹងអាបនិស្ស័យខ្លាចម្ចាស់ត្រឡប់ភេទជាតិជាមនុស្សទៅកើតជាពស់ជួបលោកក៏នៅតែគោរពចឹងបានវាអត់ចឹងហ្នឹងប៉ុន្តែមួយទៀតមូលហេតុដែលចង់ស្លាប់មិនស្លាប់ហ្នឹងដោយសារកាលពីអតីតជាតិនោះលោកបួសដែរក្នុងសម័យពុទ្ធកសបៈ អឺ លោកមានកំណត់ចង់ឲ្យគេស្លាប់ធ្លាប់មានកំណត់ចង់ឲ្យគេស្លាប់ហ៎ ចា ហ្នឹងហើយមានភិក្ខុមួយអង្គហ្នឹងលោកអបសុកលោកចង់ស្លាប់ប៉ុន្តែលោកដំបូងចិត្តល្អទេណែនាំគេកុំសម្លាប់ខ្លួនអីអីចេះចោះអញ្ចឹងទៅភិក្ខុមួយអង្គដែលចង់ស្លាប់ហ្នឹងក៏លែងចង់ស្លាប់ហើយក៏យកបាតយកអីទៅលាងវិញកំពុងតែលាងបដើហ្នឹងក៏និយាយថាអរគុណឲ្យសម្លាញ់កុំតែបានសម្លាញ់អីនិយាយដាស់តឿនខ្ញុំកុំអីខ្ញុំស្លាប់ហើយអត់បាននៅប្រព្រឹត្តធម៌ទេដល់ចឹងស្រាប់ប្រែកំណត់មកភិក្ខុមួយអង្គទៀតហ្នឹងលោកប្រែកំណត់ហ្នឹងបើលោកនេះងាប់មែនអញបានជីវរបានបាបហ្នឹងណា អូចា ចាប់ពីហ្នឹងមកឈប់ណែនាំកុំឲ្យស្លាប់ក៏និយាយពរនាគុណនៃសេចក្តីស្លាប់វិញស្លាប់ក៏ល្អដែរសម្លាញ់ព្រោះសម្លាញ់ឯងមានសិលមានអីល្អអញ្ចឹងស្លាប់ទៅវាមិនមែនទៅក្រោមទេគង់តែទៅលើហើយភិក្ខុនោះចង់ស្លាប់ម្ដងទៀតប៉ុន្តែដល់គិតសារឡើងវិញអាលើកមុនមិនក៏ណែនាំអញមិនចង់ឲ្យស្លាប់ឥឡូវមិនជាណែនាំឲ្យស្លាប់វិញបានគិតថាអូមកវាចង់បានបានអញចង់បានជីវរអញអញ្ចឹងទោសនៃលោកពន្យល់គេឲ្យស្លាប់តែគេអត់ស្លាប់ឃើញអត់បើគេនោះសម្លាប់ខ្លួនព្រោះតែលោកណែនាំឲ្យស្លាប់ពោះនឹងចឹកលោកងាប់ហើយ អឺ ប៉ុន្តែដោយសារកំណត់ចង់ឲ្យគេស្លាប់តែគេនោះអត់បានស្លាប់អញ្ចឹងហើយបានបណ្ដាលឲ្យលោកអបសឹកចង់តងាប់ហ្នឹងប៉ុន្តែវាអត់ស្លាប់ឃើញវាអាស្រ័យលើអបាណាតិបាទេបាទដូច្នេះ ហើយពេលស្លាប់ទៅវាត្រូវឲ្យផលយ៉ាងណាយ៉ាងណានោះវិបាករបស់កម្មយើងវិនិច្ឆ័យអត់ចេញទេយើងកំណត់អត់បានទេពីព្រោះកម្មដែលត្រូវឲ្យផលមិនមែនតែកម្មសម្រាប់ខ្លួននឹងមួយវាមានកម្មជាច្រើនទៀតក្នុងមួយជីវិតយើងវាមិនមែនទល់តែសម្រាប់ខ្លួនបានមានបាបណាអានៅជាមួយគ្នាជេរបចោប្រមាថគ្នាមើងងាយម៉ែឪមកកណោសម្រាប់សត្វតូចសត្វធំមកកណោនឹងកម្មណាមួយវាឲ្យផលវាមិនមែនតែកម្មចិត្តស្លាប់នឹងឲ្យផលមួយទេ។